រកស៊ីខាតចប់បំណុលខ្ទង់ម៉ឺនដុល្លារចុងក្រោយខែទៅជាអ្នកជំនាញបង្កាត់សាច់ស្លាប់លក់ដោះបំណុលយ៉ាងលឿនបំផុត ចាប់បរិយាដែលបងប្អូនបានឃើញនៅក្នុងវីដេអូនេះគឺគាត់គឺជាជនជាតិឥណ្ឌូនេស៊ីពីដើមចូលមកគឺគាត់មានក្រុមហ៊ុនដ៏ធំមួយក៏ប៉ុន្តែនៅពេលដែលក្រុមហ៊ុននឹងរកស៊ីទៅមានការចម្រុងចម្រាស់ជាមួយនឹងដៃគូសហការរបស់គាត់រហូតដល់ឈានដល់ដំណាក់ការខ្សែធនហើយធ្វើឲ្យគាត់នឹងបាត់បង់ទាំងក្រុមហ៊ុនហើយនៅជាប់ដល់បំណុលរហូតទៅដល់ 30 ម៉ឺនដុល្លារឯណោះក៏ប៉ុន្តែនៅពេលដែលគាត់ខ្សែធនក្រុមហ៊ុនហើយអាចតែសរសើរគាត់ឬគាត់អត់មានបាក់ទឹកចិត្តអីយូរទេគឺគាត់ចំណាយពេលត្រឹមតែមួយអាទិត្យទេដែលធ្វើដែលគាត់ចំណាយពេលមានថាអត់ធ្វើអីសោះគាត់អង្គុយពិបាកចិត្តក៏ដូចជាសោកស្ដាយនៅក្រុមហ៊ុនដែលគាត់បានធ្លាប់បានកសាងមកពីមុនមកតែគាត់បានមានគោលចំហររបស់ធំមួយថាប្រសិនបើគាត់នៅតែអង្គុយពិបាកចិត្តអត់រកគំនិតធ្វើអីថ្មីអង្គុយស្ដាយស្នោះអ្វី
ក៏គាត់ណាស់ប្រពន្ធកូនរបស់គាត់នឹងធ្លាក់ខ្លួនក្របបបាក់អត់មានចំណូលហើយអត់មានអីញ៉ាំប្រចាំថ្ងៃហើយអ្វីដែលកាន់តែពិសេសហ្នឹងគឺកូនរបស់គាត់នឹងអត់អាចបន្តការសិក្សាបានទេដូច្នេះហើយគាត់ក៏ចាប់ផ្ដើមព្យាយាមមើលសារព័ត៌មានផ្សេងៗក៏ដូចជាមើល ជនជាតិឥណ្ឌូនេស៊ីគឺជាជនជាតិមួយដែលចូលចិត្តឬក៏ស្រឡាញ់ការចិញ្ចឹមសត្វចិញ្ចឹមមានទាំងសត្វស្លាបមានទាំងត្រីក្រឹមនិងមានសត្វប្រភេទផ្សេងៗទៀតដូច្នេះហើយគាត់បានឃើញឱកាសមួយគឺប្រភេទសត្វស្លាបពីព្រោះថានៅឥណ្ឌូគឺសម្បូរបងប្អូនហើយមួយទៀតសត្វស្លាបហ្នឹងគឺគេអាចនាំចេញទៅបានទៀតអញ្ចឹងគាត់បាននិយាយថាសត្វស្លាបហ្នឹងគឺប្រសិនបើគាត់បានខ្លាចទៅជាអ្នកជំនាញដែលអាចបង្កាត់សត្វស្លាបដែល មានពូជផ្សេងៗហើយមួយទៀតសត្វស្លាបនឹងមានពណ៌ស្អាតអញ្ចឹងវាជាឱកាសដែលគាត់អាចរកចំណូលបានហើយមួយវិញទៀតដល់ពេលចាប់ផ្ដើមគឺគាត់មិនរំពឹងទេថានឹងអាចគ្រប់គ្រងឬក៏នឹងអាចបង្កើតនៅហាងឬក៏កសិដ្ឋានដ៏ធំបែបនេះគាត់ថាគឺគាត់សង្ឃឹមថាអាជីវកម្មរបស់គាត់នឹងអាចរកចំណូល គ្រប់តែពុតគងទៅកាន់ជីវភាពប្រចាំថ្ងៃរបស់ក្រុមគ្រួសារគាត់ទេដោយសារតែធ្លាប់តែមានជីវភាពធូរធារអញ្ចឹងការចំណាយប្រចាំថ្ងៃគឺច្រើនណាស់បងប្អូនក៏ប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមទៅគឺគាត់ចាប់ផ្ដើមស្រឡាញ់របរមួយនឹងបងប្អូនហើយគាត់ថានៅពេលដែលគាត់ចាប់ផ្ដើមធ្វើគាត់ចាប់ផ្ដើមស្រាវជ្រាវរកវិធីសាស្ត្រក្នុងការបង្កើតពូជសត្វស្លាបនឹងទៅគាត់ស្រាវជ្រាវនៅក្នុង YouTube ទៅគឺគាត់អត់មានពេលគិតទៅលើវិបត្តិហិរញ្ញវត្ថុដែលគាត់ធ្លាប់ជួបកន្លងមកទេអញ្ចឹងធ្វើឲ្យគាត់នឹងចាប់ផ្ដើមខួរក្បាលរបស់គាត់នឹងវាចាប់ផ្ដើមគិតហើយវាចាប់ផ្ដើមរិះរោកនៅគំនិតថ្មីថ្មីមកអញ្ចឹងមានន័យថាគាត់ឈប់ពិបាកចិត្តអញ្ចឹងនៅពេលកាលណាដែលឈប់ពិបាកចិត្តខួរក្បាលរបស់គាត់ចាប់ផ្ដើមបើករោគនៅគំនិតថ្មីថ្មីនៅពេលនោះអាចដែលគាត់បានស្រាវជ្រាវរកឃើញនៅបច្ចេកទេសនៅក្នុងការបង្
còn đặt lụa nó không còn đánh sáng cúng hơi thưa áo miên nè mộng mơ sạch làm bác quận nóng đó tùy cực lại nó bên nóng thưa áo miên ca và chia tính cho ra mình tên nó không Facebook được chia mình đánh sáng cúng bác quận là hốt đó còn ai cực công toán nó bằng phốn chẳng có chậm nái bê thống tạp bay chân nam mền làm bay thưa ca bóng cạnh bộ sạch làm để chia sạch châm đi lúa cứ còn ảnh đó bằng nó bàn là hốt tất chương sáng sợ mơ nó lá bằng phốn hay bằng phốn chúng ta hãy tay còn lươn mà định bằng phốn đang ngày thả sạch làm để bằng phốn mang khởi những video này thả lại bằng viên bằng tiệm thì hay nó bê được còn bằng cắt bàn bằng phết bòa để xa bòa để cầm rô tiện chân sạch tặng ớt nó cứ lụa bàn cằn tạ thầy mù là hạt để quạt ai rồi cho nó bàn tràn mùi tiết nó cứ quạt ớt lụa rìa thì cứ quạt bàn xạ cam cực công bộ phụ sạch sạp tặng ớt nó từ cắn hàng rồi có cái lại này kê lụa xem xanh thiệt hai quạt có bàn xạ cam nôm chanh từ cắn tìm xa ổn ra chuyện phong đài để xa thì quạt miền bàn đài sạp cài bê để quạt bàn rô xì bì môn nó cứ quạt miền xa xả lai rồi có bàn đài xanh xanh chẳng vì chạy học ca môi để thuở quạt nó nó bê để quạt chạp bà đào nó bố mùi ni thiết quạt nghi xuống nó không cạp bà cạp bà đài phong đài hơi nếu ai cứ chỉ rừng ra để quạt bàn chú bà kèm sẵn không thao xong lạc bông phong này cũng phong tài rô xì khá rồi có dương thọ tài bộ bạc chất cả lông máu xong bông phong tục yên mà lại tới dương phí dương xoay rộng lâu thamay mùi tiền hay dùng lực tự chạy bông phong
ចាស់អីចាស់ឲ្យប្រកបអញ្ចឹងនៅពេលដែលយើងចេះប្រកបហើយលុយនឹងវានឹងមកតាមក្រោយទៅដូចគាត់អញ្ចឹងគឺគាត់ជ្រើសរើសយកជំនាញមួយដែលអត់សូវមានអ្នកធ្វើនៅឥណ្ឌូនេស៊ីអញ្ចឹងគាត់ខិតទៅជាអ្នកជំនាញដល់ប៉ាកែដល់ខ្លាំងមួយរូបដែលសង្ហាប្រសិនបើគេចង់បានសត្វស្លាប់គឺគេស្គាល់គាត់អញ្ចឹងនៅស្រុកខ្មែរមួយយើងគឺខ្វះអ្នកជំនាញបែបនេះច្រើនណាស់មិនមែនតែសត្វស្លាប់ទេគឺមានប្រភេទត្រីអញ្ចឹងអ
ngày tìm xăm sắp khai cả nhà khả mục ní Business Cambodia nâng miền vẽ khởi mối đầy dương nâng thua nâng bà tế cổ rê tòa tầm bà đốn hay bà xâm bông bà ôn miền trầm nạp ở rộng khả nông vẽ khởi đầy dương nâng thua láng kào bà thiên tập bật riêng tranh rô xí chân em bì bòn bà phê bấy bông bà ôn ai tâm nhạc tâm nôn tờ krom kán nghe tàm rì dạ lấy tù sạp telegram nơi kháng kào vì tà ôn ní rư kò bông bà ôn ai tâm nhạc chơi lấy tù sạp krom kán nghe nâng tâm nhạc tâm nôn tờ.